ស្រីខ្ញុំកំដបើឃើញរូបឡងអើយកំឡអើលោកលន់កំលួចលបលេងក្រែងមកចាក់ងាយគេតនកុំភពកុំភនអបអនអើយអាត្មាងាយបើអ្នកមានយងមានសាំងខ្ពងខ្ពងអើយគប់នឹងអរិយឆ្កាធ្វើធំធ្វើថៃមន្ត្រីអើយមានត្រាព្រាងលួងអុកញ៉ាសឡាងអើយកុងសៃងៃចេងច្បាប់បារាំងកុំភ្លេចសច្ចាំងអើយកតញ្ញូអោខន្តីកុំឆ្មាងហ៊ូមៀតភ្លេចញាតណាយប្រងស្រីជុំនំកាត់ក្ដីយកអបម៉ាយពេខាងកុំកាន់សីហឡូកុំកាន់លោផងអើយទោសអោមោហាកុំជួងអាភិនកុំក្លៀនណាយផឹកស្រាកុំស្អប់ត្រង់ណាសច្ចាងអើយយកត្រង់អើយលួងលោមពីងសោតកុំឆោបាញ់ឆោតណើយបញ្ចូលអើឲ្យបងឲ្យបែកឲ្យបាំងពីងសັດណើយពីងសងកូនអើយផ្ចិតផ្ចង់តម្រង់អើយស្មារតីងើយ